រឿងបាល់ទាត់មួយទៀតនៅក្នុងប្រទេសហ្វីលីពីនវិញបាទលីគកំពូលហ្វីលីពីនបាទ Philippine Football League បាទទើបតែត្រូវបានបញ្ចប់ថ្មីថ្មីនេះបាទការប្រកួតលីគកំពូលហ្វីលីពីនរដូវកាល2020ដែលត្រូវបានពន្យាពេលជាច្រើនលើកច្រើនសារដោយសារតែការរាតត្បាតបាទនៃជំងឺ COVID-19 នៅក្នុងប្រទេសនោះបាទត្រូវបានរៀបចំចប់ជាស្ថាពរឲ្យកាលពីចុងសប្តាហ៍មុនកន្លងទៅនេះបាទហើយនៅក្រោយការបិទបញ្ចប់នឹងពិធីប្រគល់ពានរង្វាន់បាទដល់ជើងឯកក៏ដូចជាពានរង្វាន់ឯកតោជនដល់កីឡាករឆ្នើមឆ្នើមប្រចាំរដូវកាលនោះបាទលោក Marino Arenata CEO បាទដែលជាប្រធានសហព័ន្ធកីឡាបាល់ទាត់ហ្វីលីពីនបានសង្កត់ធ្ងន់ថាលីគកំពូលហ្វីលីពីនបាទគឺហ្វីលីពីន Football League 2020ដែលទើបតែចប់បាទថ្មីថ្មោងនេះគឺជាការចាប់ផ្ដើមនៃបដិវត្តបាល់ទាត់ហ្វីលីពីនបាទលោកបានប្រើពាក្យថាការចាប់ផ្ដើមនៃបដិវត្តបាល់ទាត់ហ្វីលីពីនបាទគឺការកែតម្រង់វិស័យបាល់ទាត់ហ្វីលីពីនដែលមែនទែនទៅនៅក្នុងប្រទេសហ្វីលីពីនកីឡាបាល់ទាត់មិនមែនជាកីឡាមួយដែលពេញនិយមទេបាទមិនសូវមានអ្នកលេងច្រើនដោយកីឡាបាល់បោះនិងកីឡាបាល់ទះទេបាទសម្រាប់ក្រុមបាល់បោះជម្រើសជាតិរបស់ហ្វីលីពីនវិញបាទលេងដល់ World Cup ឯណោះបាទតែសម្រាប់បាល់ទាត់មករយៈចុងក្រោយនេះពួកគេខ្លាំងបានភាគច្រើនគឺដោយសារតែជំនួយពីកីឡាករកូនកាត់និងកីឡាករបរទេសមួយចំនួនដែលចូលសញ្ជាតិបាទយ៉ាងណាក៏ដោយឥឡូវនេះសហព័ន្ធកីឡាបាល់ទាត់ហ្វីលីពីនបាននឹងកំពុងតែបាទធ្វើកំណែតម្រង់ដើម្បីពង្រឹងគុណភាពសមត្ថភាពរបស់កីឡាបាល់ទាត់ហ្វីលីពីនបាទសម្រាប់លីគកំពូលហ្វីលីពីនបាទរដូវកាល2020នេះមានក្រុមចូលរួមប្រកួតប្រជែងតែ6ក្រុមតែប៉ុណ្ណោះបាទដែលនៅទីបញ្ចប់ទៅបន្ទាប់ពីលេងតែមួយជើងមួយជើងទេមានន័យថាក្រុមនីមួយៗប្រកួត5ប្រកួតម្នាក់បាទទីបញ្ចប់ទៅបាទក្រុម United City FC បាទខ្ល้ายជាជើងឯកបាទហើយមែនទែនទៅក្រុម United City FC នេះមិនមែនជាក្រុមថ្មីទេគឺជាអតីតក្រុម Ceres Negros បាទដែលទើបតែបដូរឈ្មោះទៅជា United City FC វិញបាទអញ្ចឹងក្រុមបាទ UCFC បាទដែលជាអតីត Ceres Negros នេះបាទជាជើងឯកហ្វីលីពីនពួកគេទទួលបានកៅអីវគ្គចែកពូលពានរង្វាន់ AFC Champions League 2021នៅឆ្នាំក្រោយដោយស្វ័យប្រវត្តិតែម្ដងបាទហើយក្រៅតែពីក្រុមជើងឯកបាទក្រុម United City FC នេះបាទក៏មានក្រុមផ្សេងៗទៀតដែលទទួលបានកៅអីបាទលេងពានទ្វីបអាស៊ីដែរបាទនៅក្នុងនោះបាទក្រុមលេខ2បាទក៏ទទួលបានកៅអី Champions League 2021ដែរក៏ប៉ុន្តែកៅអី Playoff បាទកៅអី Playoff ហើយក្រុមលេខ2បាទគឺជាក្រុម Kaya Iolo បាទក្រុម Kaya Iolo នេះលេខ2នឹងទទួលបានកៅអី Playoff Champions League ហើយមួយទៀតបាទក្រុមលេខ3គឺជាក្រុមយុវជនថ្នាលរបស់សហព័ន្ធកីឡាបាល់ទាត់នៅហ្វីលីពីនបាទស្តៀងទៅនឹងបាទទីយើងអញ្ចឹងដែរបាទគឺទទួលបានចំណាត់ថ្នាក់លេខ3ហើយលេខ3លីគកំពូលហ្វីលីពីននឹងដោយសារតែពានរង្វាន់ Cup បាទត្រូវបានលុបចោលដោយសារតែការរីករាលដាលនៃជំងឺ COVID-19 ហ្នឹងអញ្ចឹងក្រុមលេខ3លីគបានកៅអីបាទសម្រាប់លេងពាន AFC Cup នៅក្នុងករណីក្រុមលេខ2 Playoff AFC Champions League មិនជាប់បាទក៏ប៉ុន្តែដោយសារតែក្រុមលេខ3នេះគឺជាក្រុមលក្ខណៈអញ្ជើញបាទដូចជាស្តៀងទៅនឹងយុវជនសាលាកីឡាបាល់ទាត់ជាតិបាទទីយើងអញ្ចឹងដែរទៅបាទសម្រាប់ក្រុម Ascal Development Team ហ្នឹងมันអាចលេងពានទ្វីបអាស៊ីបានទេអញ្ចឹងចំនួនវិញដោយក្រុមលេខ4បាទគឺក្រុម Mendiola 1991បាទដែលក្រុមនេះកំពុងតែត្រៀមបាទជាក្រុមគេហៅថា Standby បាទសម្រាប់លេងពានរង្វាន់ AFC Cup 2021នៅក្នុងករណីបាទក្រុម Kaya Iolo Playoff Champions League មិនជាប់ប៉ុន្តែប្រសិនបើ Playoff ជាប់ហ្វីលីពីនមាន2ចូលវគ្គចែកពូលអញ្ចឹងក្រុមបាលេខ4ហ្នឹងគឺពុំចាំបាច់លេងពាន AFC Cup ទេប៉ុន្តែប្រសិនបើ Playoff ធ្លាក់បាទក្រុមលេខ4នេះនឹងបានលេងពាន AFC Cup ដែលជាពានក្លឹបអាជីពលំដាប់ទី2ទ្វីបអាស៊ីដែលកម្ពុជារបស់យើងក៏ទទួលបានកំណើនកៅអីដែរនៅក្នុងឆ្នាំ2021ហ្នឹងគឺមួយកន្លះបាទដែលមួយបានចូលវគ្គចែកពូលដោយស្វ័យប្រវត្តិសម្រាប់ក្រុមជើងឯកដែលបានទៅបង្កេតហើយនឹង
ក្រុមជើងឯកខាប់គឺមានរង្វាន់សម្ដេចអគ្គមហាសេនាបតីតេជោសែនទទួលបានកន្លះក៏អីប៉ុន្តែលោកត្រាតែក្រុមនោះមានអាជ្ញាប័ណ្ណក្លឹបអាជីពបាទ AFC Club Licensing ដែរបាទហើយសូមជម្រាបជូនថាលោកអារីណេតាបាទដែលជាប្រធានសហព័ន្ធកីឡាបាល់ទាត់ហ្វីលីពីនបានមានប្រសាសន៍បាទនៅក្រោយពិធីចែករង្វាន់នោះបានលើកឡើងថាពួកយើងសូមចូលរួមអបអរបាទសាទរជាមួយនឹងក្រុម United City FC ដែលជាជើងឯកដ៏មានតម្លៃបាទនៃ Philippines Football League ដែលឧបត្ថម្ភដោយ Qatar Airways បាទរដូវកាលនេះទើបតែជាការចាប់ផ្ដើមនៃបដិវត្តន៍បាល់ទាត់ហ្វីលីពីនប៉ុណ្ណោះបាទនេះជាវេលាដ៏សំខាន់សម្រាប់គ្រប់គ្នាដែលពាក់ព័ន្ធនៅក្នុងសហគមន៍បាល់ទាត់បាទសូមជម្រាបថាការប្រកួតបាល់ទាត់លីគកំពូលហ្វីលីពីននេះគឺមាន sponsor បាទមាន sponsor ហើយនៅក្នុងនោះបាទលោកអារិនតាបានបញ្ជាក់បន្ថែមថាពួកយើងពិតជាពេញចិត្តយ៉ាងខ្លាំងចំពោះកិច្ចប្រឹងប្រែងរួមគ្នានៃសហព័ន្ធកីឡាបាល់ទាត់ហ្វីលីពីនបាទក្លឹបទាំងឡាយក៏ដូចជាសំខាន់បំផុតនឹងគឺក្រុមហ៊ុនឧបត្ថម្ភលីគតែម្ដងដែលធ្វើឲ្យរដូវកាលអាចដំណើរការទៅបានបាទប្រិមត្តនេះគឺជារឿងរ៉ាវពាក់ព័ន្ធទៅនឹងបាល់ទាត់នៅក្នុងប្រទេសហ្វីលីពីនបាទ